กรุ๊ปจุลิสุปริบัติโลเดนิกจิตีเมทริสว่ากุมการกับสายปอดบินขั้งประเทศปีบีทีวีฉบับนั้นจำเดจูนปอดบินในบางการลายในทั้งไงสกจงสัปดาห์นี้ตลอดโลเดนิกปรางปอดบินขั้งประเทศดับบงคือท่าดับบินการเชิญบาปีคางเล็กฮาติการทานในการประชุมกบพูลธุรกิจนั่งวิดีโอชันอาเซียนการปิดงานดับปรางปีคางกันยานในปีที่ไปถึงไปดีจะดำอุปกรณ์จะดำมาตรายบ้านดำห้องบ้านทลายในสันตระกัตถากันลือในขนมบัตรการประชุมตามออนไลน์อย่างดอยพิทอลในขนมวิทยาเนตเด็กนมธุรกิจบัญชีอาเซียนเลือกที่ดับประบุนในการสันตระพิเศษบัตรสลายปีการจะให้ปฏิบัติการปฏิกรรมออสซับได้รีบจำดอยเลขาเลขาธิการทานบุญดีในครั้งนู้นคือฝรั่งในติกรองนันดิงดับบันสวายัดควังซีซังซาทินรอดประชุมบัญชีสุดสัปดาห์นี้ประชาชนในการทลายจีสันตระกัตถาระบบอายุรำอุปนิยมตรีบ้านน้ำหงดูดเตอร์ Vice Chairman Zhang Shaogang for your speech. Now let's take a look at the video message delivered by His Excellency Deputy Prime Minister of Hong Nam Hong. Please. Distinguished guests, ladies and gentlemen, very good morning. Today.ថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានចូលរួមនៅក្នុងវេទិកានៃក្រុមធុរកិច្ចចិនអាស៊ាននិងកិច្ចសន្ទនាពិសេសស្ដីពីកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មអាស៊ានក្រោមក្របខ័ណ្ឌនៃកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគចិនអាស៊ានលើកទី19 CAPEX ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមសម្ដែងនូវការអបអរសាទរចំពោះការបើកវេទិកានេះនិងសូមស្វាគមន៍យ៉ាងស្មោះស្ម័គ្រចំពោះក្រុមប្រឹក្សាចិនសម្រាប់ការលើកកម្ពស់ពាណិជ្ជកម្មអន្តរជាតិ CCPIT រដ្ឋាភិបាលប្រជាជននៃតំបន់ស្វយ័តខ្វាងស៊ីសានព្រមទាំងសភាពាណិជ្ជកម្មជាតិនិងឧស្សាហកម្មអាស៊ានឆ្នាំ2022នេះមានសារៈសំខាន់ជាពិសេសសម្រាប់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការអាស៊ានចិនដោយចំពេលប្រពខូបលើកទី55នៃការបង្កើតអាស៊ាននិងជាឆ្នាំដំបូងនៃការកសាងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានចិនប្រជុំមុខនឹងការផ្លាស់ប្ដូរយ៉ាងខ្លាំងនៃពិភពលោកនិងជំងឺរាតត្បាត COVID-19 ដែលមានផលប៉ះពាល់ជាសកលក្នុងសតវត្សនេះអាស៊ាននិងចិនបាននឹងកំពុងប្រឹងប្រែងរួមគ្នាដើម្បីជំនះការលំបាកនិងក្លាយទៅជាដៃគូពាណិជ្ជកម្មធំបំផុតទៅវិញទៅមកមានការវិវត្តយ៉ាងសំខាន់នៅក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មអាស៊ានចិនដោយមានទំហំពាណិជ្ជកម្មទៅវិញទៅមកបានកើនឡើងដល់$669 billion និងការវិនិយោគផ្ទាល់មានចំនួន $13.6 billion នៅឆ្នាំ2021កិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់អាស៊ានត្រូវបានផ្ដួចផ្ដើមនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2012គណៈពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ានលើកទី2ហើយបានចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំនេះអាស៊ានបានរួមចំណែកដល់ស្ថិរភាពនៃពាណិជ្ជកម្មពហុភាគីនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងធ្វើឲ្យប្រសើរឡើងថែមទៀតនៅខ្សែសង្វាក់ឧស្សាហកម្មនៃពាណិជ្ជកម្មនិងការវិនិយោគរវាងរដ្ឋជាសមាជិកអាស៊ានទាំងអស់ទន្ទឹមនឹងនោះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិន CCFTA ក៏បានចូលជាធរមានក្នុងថ្ងៃតែមួយដោយអាស៊ានគឺថ្ងៃទី1ខែមករាឆ្នាំ2022ដែលជាការកត់សម្គាល់នូវព្រឹត្តិការណ៍ដ៏សំខាន់ថ្មីមួយក្នុងការវិវត្តនៃទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មកម្ពុជាចិនក៏ដូចជាការលើកកម្ពស់សុខុមាលភាពរបស់ប្រជាជននិងសហគ្រាសនៃប្រទេសទាំងពីរជាពិសេសភាគីទាំងពីរសម្រេចបានមុនកាលកំណត់នៅគោលដៅលើសពី$10 billion នៃពាណិជ្ជកម្មទៅវិញទៅមកដែលបានកំណត់សម្រាប់ឆ្នាំ2025និងកើនដល់$15 billion ក្នុងនាមជាប្រធានអាស៊ានប្ដូរវេននៅឆ្នាំនេះកម្ពុជានឹងប្រែក្លាយការអនុវត្តអាស៊ានឲ្យទៅជាកលានុវត្តភាពមួយដើម្បីលើកទឹកចិត្តសហគមន៍ធុរកិច្ចរបស់ខ្លួនក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្នុងចំណោមរដ្ឋជាសមាជិកអាស៊ានដទៃទៀត
ចំពោះគោលបំណងនេះកម្ពុជាជឿជាក់ថាការបង្កើតលេខាធិការដ្ឋានអាស៊ាននឹងជួយសម្រួលដល់បរិយាកាសបើកចំហកិច្ចសហប្រតិបត្តិការដំណាលភាពក៏ដូចជាការមិនរើសអើងសម្រាប់ពាណិជ្ជកម្មអន្តរជាតិជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យវេទិកាអ្នកដឹកនាំធុរកិច្ចចិនអាស៊ានទទួលបានជោគជ័យពេញលេញបរិបូរណ៍សូមអរគុណ